បាទស្ដីតែជូនអ្នកនរគ្នាដោយសារតែធ្លាប់មានតែជូនក៏ខមមិនសួរថាតើមានប្រភេទម៉ូទ័រស្វាន់ណាខ្នាតតូចតូចដែលសេះសៃអាចប្រើបានចឹងហើយយើងមកជួបភ្នាក់ងារលក់ទាំងអស់គ្នាថាគាត់មានអ្វីចង់ណែនាំខ្លះសួស្ដីអតីតជនទាំងអស់គ្នាថ្ងៃនេះដែរមានខ្ញុំសូមណែនាំប្រភេទម៉ូទ័រស្វាន់ដែលបងបងស្ត្រីគាត់យកទៅប្រើបានងាយស្រួលជាប្រភេទដែលមានរូបរាងតូចជាមួយនឹងស្រាលនេះខ្ញុំសូមណែនាំប្រភេទ GBM 350ប្រភេទនេះមានលក្ខណៈជាតូចល្មមវារៀងស្រាលអាចស្វាន់ដៃធ្វើជាមួយនឹងបាញ់វិញបានមួយទៀតបើសិនជាបងត្រូវការប្រភេទកម្លាំងធំជាងហ្នឹងឬក៏អាចស្វាន់ញាក់អញ្ចឹងឥតបាននេះខ្ញុំសូមណែនាំប្រភេទ GSB 550ប្រភេទនេះអាចស្វាន់ដៃធ្វើជាមួយនឹងស្វាន់ញាក់អញ្ចឹងឥតបានឬក៏មួយប្រភេទទៀតនាងខ្ញុំសូមណែនាំប្រភេទប្រើថ្ម 12V ប្រភេទ GSB 120Li ក៏មានរូបរាងតូចជាមួយនឹងរាងស្រាលប្រភេទនេះវាមានលក្ខណៈពិសេសស្វាន់អញ្ចឹងឥតបានស្វាន់ដៃធ្វើជាមួយនឹងបាញ់វិញប្រភេទនេះអាចប្រើជាមួយនឹងខ្សែ10លីចោះបានបើសិនជាបងបងអតិថិជនមានតម្រូវការបងអាចមកមើលផ្ទាល់នៅសូរូមក៏បានឬក៏បងអាចឆាតចូលផេកឬក៏ Telegram នៅខាងក្រោមនេះបានចា៎អរគុណ